មានសេះទូចមួយនៅក្នុងកសិដ្ឋានដែលភ័យខ្លាចការរត់នេះរកព្រឹកសេះផ្សេងរត់លេងយ៉ាងរីករាយតែសេះទូចនេះគ្រាន់តែមើលពីចម្ងាយប៉ុណ្ណោះជ្រូកមួយឃើញហើយក៏សើចថាសេះមិនចូលចិត្តរត់ទេឬមន់តូចក៏និយាយថាការរត់គឺសប្បាយណាស់ហេតុអ្វីមិនរត់សេះព្យាយាមរត់បន្តិចប៉ុន្តែវាស្រាប់តែរអិលដួលហើយវាកាន់តែភ័យខ្លាចជាងមុនមិត្តរបស់វាព្យាយាមលើកទឹកចិត្តហើយប្រាប់ថាការព្យាយាមគឺសំខាន់ណាស់ត្រូវតែបន្តទៀតកសិករម្នាក់បានមកលួងលោមសេះតូចហើយប្រាប់ថាមិនបាច់ភ័យទេហើយគាត់ក៏បង្រៀនឲ្យសេះចាប់ផ្ដើមពីការដើរយឺតបន្តិចម្ដងសេះចាប់ផ្ដើមរត់យឺតហើយមិត្តរបស់វាស្រែកលើកទឹកចិត្តពីក្រោយស្រាប់តែសេះធំរត់លឿនមួយក៏មកមើលហើយមានអារម្មណ៍ថាសេះតូចនេះកំពុងខ្លាចជាអ្នកក្លាហានហើយអូនតូចឥឡូវនេះសេះចាប់ផ្ដើមមានទំនុកចិត្តនិងរត់លឿនជាងមុនមិត្តរបស់វាសប្បាយចិត្តណាស់ព្រោះសេះបានយកឈ្នះការភ័យរបស់ខ្លួនហើយនៅពេលនេះនៅទីបញ្ចប់សេះអាចរត់ដោយសប្បាយនិងមិនភ័យខ្លាចទៀតឡើយសត្វទាំងអស់នៅក្នុងភូមិរីករាយជាមួយគ្នាហើយអបអរសាទរចំពោះសេះតូចរឿងនេះបង្រៀនយើងថាបើមានការព្យាយាមនិងកម្លាំងចិត្តយើងអាចឈ្នះការភ័យខ្លាចរបស់ខ្លួនបាន